ជំរាបសួរលោកតាលោកយាយលោកអ៊ំពូមីងបងប្អូនជាទីគោរពសួស្តីមកកាន់កម្មវិធីកំសាន្តរាត្រីជួបខ្មោចលងពិតជួបគ្នានៅយប់ទី2ជាពិសេសបងប្អូននៅតាមព្រំដែននៅតាមចិត្តអាប្រទេសចៅបងប្អូនសុខសប្បាយជាទេសូមជូនពរឲ្យបងប្អូនសុខភាពល្អទូទានមានបានគ្រប់គ្រប់គ្នាបងប្អូនណាហើយមកនិយាយរឿងមួយដែលបានពីប្រិយមិត្តរឿងប្រិយមិត្តហ្នឹងប្រិយមិត្តហ្នឹងមិត្តភ័ក្តិដែលនិយាយមកកាន់ខ្ញុំថាចុះឯងនិយាយរឿងនិទានខ្មោចអញ្ចឹងឯងព្រមនិយាយរឿងយើងទាំងពីរនៅពីក្មេងៗហ៎ពីក្មេងៗអាភ្លេចចឹងអាបើឯងរំលឹកអញចង់ភ្លេចកាលយើងនៅក្មេងៗអាអញជួយរំលឹកអញ្ចឹងឲ្យកាហ្វេអញមួយកែវមកឲ្យកាហ្វេស្អីមួយកែវដូចអត់ដែលផឹកអញប៉ើរហូតអានេះជាស័យបងប្អូនអីយើងនិយាយមិត្តភ័ក្តិនិយាយអាអញតិចចឹងទៅហើយចូលដល់សាច់រឿងយើងរឿងហ្នឹងនៅភូមិព្រៃគ្រីឃុំព្រៃគ្រីស្រុកចូលគិរីខេត្តកំពង់ឆ្នាំងខ្ញុំទៅនៅបាន3 4ឆ្នាំដែរទៅនៅតាមម៉ែឪចឹងគាត់ចាប់ដីចាប់អីនៅហ្នឹងអញ្ចឹងទៅបាន3 4ឆ្នាំដែរហើយក៏គាត់ទៅលក់ដីលក់ផ្ទះហ្នឹងឲ្យគេវិញទៅមកនៅកំពង់ធំស្រុកកំណើតវិញអញ្ចឹងហើយមុនចូលដល់សាច់រឿងយើងខ្ញុំនិយាយពីរឿងរ៉ាវនៅភូមិហ្នឹងអនុស្សាវរីយ៍អីយើងនៅក្មេងអញ្ចឹងណាហើយអ្នកភូមិហ្នឹងគាត់ធ្វើអីរកស៊ីអីចឹងណាយើងនិយាយរឿងហ្នឹងហើយបានយើងចាំទៅដល់រឿងឲ្យយើងអឺខ្ញុំនៅក្មេងមួយមិត្តភ័ក្ដិខ្ញុំទៅពេលគេបន់សពអីគេទៅដុតអីគេបញ្ចុះអីបងប្អូនយើងទៅមើលចាំខ្ញុំដល់ហ្នឹងចាំខ្ញុំនិយាយទៀតតោះទៅត្រឡប់ថយក្រោយមកបន្តិចបងប្អូនកាលឆ្នាំ2004ណាកាលខ្ញុំរស់នៅអ្នកភូមិសង់ផ្ទះអីនៅតាមជើងភ្នំទេបងប្អូនតាមជើងភ្នំហើយខ្លះធ្វើស្រែចម្ការអញ្ចឹងទៅខ្លះដាំដំណាំអញ្ចឹងទៅខ្លះវាយថ្មលក់អីចឹងបងប្អូនខែផ្សារខែអីគេមកទិញជីទូកមកទិញហើយអ្នកវាយថ្មមកបេមកបេហ្នឹងចំនួនហ្នឹងដូចជាប៉ុន្មានខ្ញុំភ្លេចបាត់ហ្នឹងកាលនៅក្មេងមកបេយ៉ាងបេស៊ីម៉ងចឹងដាក់ចាក់ដាក់ការ៉ុងគេមកទិញហើយអ្នកនៅហ្នឹងឃើញពស់ឃើញអីដេញចាប់អត់ខ្លាចបងប្អូនជិះទូកដេញចាប់មកឃើញកលំលំចាប់ពស់ហ្មងអត់ខ្លាចតែគាត់ចេះមើលពស់មើលអីចឹងពេលពស់ណាហែអត់លិចទឹកអង្គពស់មានពឹសតែពេលពស់ហែលិចទឹកអង្គពស់អត់ពឹសទេឬចាស់ចាស់គាត់និយាយចឹងណាហើយអ្នកសង់ផ្ទះអីហ្នឹងចិត្តក្បែរភ្នៅខ្មោចភ្នៅខ្មោចវិញបើខាងគេហៅនៅព្រៃគីត្បូងនៅមានគេមានព្រៃគីត្បូងព្រៃគីជើងភូមិគេចឹងណាព្រៃគីត្បូងសបោបងប្អូនភ្នៅខ្មោចយំមកជនីសិតតាភ្នៅខ្មោចកប់នឹងជើងភ្នំនឹងសិតភ្នៅខ្មោចចិនហើយពេលថ្ងៃឡើងអីលងបងប្អូនលងលងសុំទឹកគេផឹកសុំទឹកគេផឹកថាងស្រែកទឹកណាសុំទឹកផ្តិលមកហើយអ្នកភូមិយកឲ្យទៅពេលយកឲ្យទៅផឹកអីធម្មតាហើយដើរទៅបាត់ឈឹងអញ្ចឹងទៅអេមិនប្រឌិតទេបងរឿងពិតនៅព្រៃគ្រីហ្នឹងហើយខែទឹកឡើងទឹកអីហ្នឹងពេលទឹកឡើងនាំគ្នារកស៊ីអីដាក់ស្ទួយដាក់អីតិចតួចហ្នឹងតាមជើងភ្នំទឹកឡើងដល់ដល់ចិត្តដល់ផ្ទះអីជើងកម្មចដាអីហ្នឹងចិត្តដល់ផ្ទះដល់អីហ្នឹងដាក់ស្ទួយដាក់អីទៅហើយខ្ញុំនឹងក្មេងទាំងគេទាំងយើងទៅដើរដាក់ហើយអញ្ចឹងអ្នកភូមិគេរកស៊ីច្រើនធ្វើស្រែប្រាំងផងនេសាទត្រីផងរកស៊ីវាយថ្មផងអញ្ចឹងណាហើយយើងបន្តសាច់រឿងយើងរឿងដែលខ្ញុំជួបប្រទះជាមួយមិត្តភ័ក្ដិខ្ញុំនៅព្រៃគីហ្នឹងកាលនៅតូចហើយជួបរឿងដែលថាបុណ្យសពគេដុតហើយអត់ឲ្យក្មេងទៅមើលតែខ្ញុំលួចទៅមើលពីអ្នកមួយមិត្តភ័ក្ដិខ្ញុំតែមានណាបងប្អូនដេកយប់ឡើងគ្មានលក់ទេដេកមកមើលយួរសពធ្វើឲ្យយើងភ័យយើងស្រែកដេកស្រែកយំឲ្យឃើញហ្មងឃើញស្រស់ស្រស់ហ្មងហើយនិយាយរឿងអ្នកភូមិដែលខ្ញុំទៅមើលគេដុតបញ្ចុះសពហ្នឹងគាត់ស្លាប់ដោយសារជំងឺថ្លើមយំម្លងពីផ្ទះខ្ញុំពី3ផ្ទះទេគាត់ឈឺរ៉ាំរ៉ៃជាប្រចាំហើយបងប្អូនអ្នកជំងឺដែលឈឺថាឈឺថាជំងឺរោគថ្លើមហ្នឹងយំចានគេឲ្យហូបតា មួយម្នាក់ឯងសភាមួយអញ្ចឹងឲ្យដាច់ដាច់ឡែកអញ្ចឹងគេថាជំងឺថ្លើមអាចឆ្លងលឿនអញ្ចឹងបងប្អូនឆ្លងតាមសភាការញ៉ាំការនិយាយគ្នាអីចឹងយំគាត់អ្នកដែលគាត់ស្លាប់ថាខ្ញុំដុតបញ្ចុះក្នុងខ្ញុំទៅមើលហ្នឹងគាត់នៅរ៉ាំរ៉ៃនៅឈឺនៅហ្នឹងឲ្យហាមដៃហាមជើងបងប្អូនអើយហាមដៃហាមជើងដល់ពេលម្លងបានជា2 3ខែគាត់ដូចមើលលែងជាអញ្ចឹងទៅបានបាត់បង់ជីវិតទៅបានស្លាប់ទៅហើយបានធ្វើបន់ធ្វើប្រពៃណីអញ្ចឹងទៅហើយអ្នកភូមិអ្នកអីជួយសារគ្នាម្ដាយម្ជើងធ្វើតាមប្រពៃណីអញ្ចឹងទៅហើយធ្វើអីហើយយើងឃើញក្មេងមានដឹងណាអូអាពេលគេហែសពហែអីហ្នឹងអានៅជំនាន់ហ្នឹងគេនិយមបាច់លុយអាកដា50ហ្នឹងចំណាកដា50បងប្អូនបងប្អូនស្គាល់តែក្មេងឥឡូវអត់ស្គាល់កដា50 50បើ2ស្លឹកបាន100បាច់អញ្ចឹងទៅងំគ្នារើសរើសអារើសរំហែហែទៅអាអឺគេថាគេហៅស្អីគេអាសម្រាប់ដឹកសពចង់ភ្លេចឈ្មោះបាននេះថាដឹកសពអញ្ចឹងទៅអឺហែហែដាច់ដាច់កង់បងប្អូនដាច់កង់ដាច់កង់ម្ខាងតែហេងអត់ចំអឺចំមុខផ្ទះបងប្អូនគេថាសពតាឈប់កន្លែងណានៅហ្នឹងបងប្អូនអញ្ចឹងដាច់ដាច់កង់ចំអត់ចំផ្ទះអ្នកភូមិដាច់ហែមកផុតផ្ទះអ្នកភូមិបានដាច់កង់អញ្ចឹងដាច់កង់អីនាំគ្នាឈប់ធ្វើអីហ្នឹងប្រហែលជា1ម៉ោងបានដាក់កង់ដាក់អីវិញរួចវិញហើយបានហែតទៀតហែតទៀតឲ្យយើងនៅវិញដើររើសលុយអើយកាលហ្នឹងយើងមិនគិតស្អីទេយើងនំនែកអី50 100ទិញបានហូបអញ្ចឹងយើងទៅរើសទៅហើយអ្នកភូមិនៅហ្នឹងយើងមិនមានម៉ាស់ម៉ានទេស្មើស្មើគ្នាអត់តែបគីជើងបគីជើងគេរៀងមានគេមានតែបគីជើងបគីត្បូងអញ្ចឹងតែខ្ញុំនៅបគីត្បូងអញ្ចឹងដើររើសហើយរើសហើយរើសរំដល់ហែដល់សពរើសចិត្តបាន3 400ដែរ3 400 3 400បានមិនទិញបើហូបទិញអីចឹងទៅមួយមិត្តភ័ក្ដិចឹងទៅតែអានោះវាប៉ិនរើសទៀតរើសអាចខ្ញុំបាន2 300វាបាន4 500របស់វាមកឌឺយើងទៀតហ្នឹងឈ្មោះឈុយហ្នឹងមិត្តភ័ក្ដិខ្ញុំហើយហែដល់គេកន្លែងគេនេះបងប្អូនបញ្ចុះដល់កន្លែងបូជាច្រឡំបញ្ចុះបូជាហើយបូជាចំនួនហ្នឹងមិនដូចអឺឥឡូវណាឥឡូវសិតទំនើបសិតអីណាមុនអត់ទេមុនដាក់តារ៉ៃបូជាហ្នឹងដាក់តាបកោ4ជ្រុងដាក់រៀបអស់កង់កង់ឡើងលើហើយតាចាសោតដាក់បល័យដាក់អីថយគាត់ហ្នឹងដាក់តាដាតាបានជុំដុតហ្មងហើយបងប្អូនអីចាស់ចាស់គេឲ្យក្មេងពេលបញ្ចុះបញ្ចុះបញ្ចុះអឺបូជាហ្នឹងឲ្យក្មេងៗទៅមើលទេយើងណាលួចទៅមើលពេលហាយយើងរើសលុយឲ្យហើយមានណានៅហ្នឹងទៅមើលតាចាបូជាបូជាបងប្អូនហើយហើយខ្មោចហ្នឹងស្មានទៅសាក់សាក់សពណាគាត់ជំងឺថ្លើមហ្នឹងគាត់ធាត់ហើមបងប្អូនហើមពេលហើមអញ្ចឹងពេលបូជាទៅបងប្អូនហើយដុតទៅបងប្អូនហើយជាស្រ័យបងប្អូនពេលហូបបាយហើយបងប្អូនបើបងប្អូនកំពុងហូបបាយជាស្រ័យពេលដុតទៅបងប្អូនហើយខ្លាញ់ស្រក់ណក់ណក់ណក់ហើយអាពេលដៃជើងពេលពេលដុតដល់បងប្អូនខ្ញុំក្មេងពេលឃើញដៃជើងកងេងកងងឡើងលើយំអូយបងប្អូនអាក្រក់មើលយំគួរឲ្យខ្លាចហ្មងអញ្ចឹងបានចាស់ចាស់គេហាមកឲ្យក្មេងៗពេលបូជាសពអីអឺអត់ឲ្យទៅមើលព្រោះនៅកដាវាចុះជំនាន់ហ្នឹងមានតន់ទំនើបដូចឥឡូវណាអាកន្លែងបូជាសពហ្នឹងពេលដុតចឹងទៅចេញខ្លាញ់លឺឈីវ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 ហ្មងបងដូចគេជៀនត្រីហើយធាត់ហើយគាត់មៀតគាត់ធាត់ធំបើនិយាយពីថ្លឹងគីឡូវិញមិនចូលចិត្ត80 90គីឡូនៅធាត់បងប្អូននៅធាត់ហើយដៃជើងអត់ជើងងេងយ៉ាងហើយឃើញជើងវិញដុតទៅលើកឡើងលើតពេលដុតអីហើយបានដឹងប្រឹងយប់ឡើងហើយយើងនៅក្មេងយប់ឡើងហើយចាស់ប្រាប់អត់ចេះស្ដាប់យប់ឡើងបានដេកយួរសពឃើញអាយើងអាយើងឃើញមិនយួរសពឃើញអញ្ចឹងហើយឆ្លៀតយួរសពឃើញហើយយួរសពថាគាត់នឹងនៅរស់ហើយមកឲ្យនំយើងស៊ីទៀតបងប្អូនហីឆ្លៀតអញ្ចឹងទៀតពេលយើងពួងភ័យហ្នឹងឆ្លៀតឲ្យនំស៊ីឲ្យមានណាពេលឲ្យនំឲ្យនំហុចហុចទៅដាច់ដៃយួរសពដល់កដាច់ដៃហើយដាច់ដៃហើយយួរសពហើយគាត់រត់ចូលភ្លើងវិញមានដេកមានលក់ទេធ្វើឲ្យយើងភ័យយួរសពមានណាបងប្អូនឡើងញ័រផឹកឡើងផឹកឡើងដេកឡើងកធំភុយញ័រដូចកូនសัตว์ពេលម៉ែសួរថាធ្វើបានអញ្ចឹងម៉ែខ្ញុំលួចទៅមើលអាគេបូជាសពអាគាត់ខូចនៅចិត្តផ្ទះយើងហ្នឹងមានណាគាត់ជេរថែម មានឲ្យជួយអាណិតទេគាត់វាយថែមទៀតអញ្ចឹងមកថាចាស់ចាស់ប្រាប់អត់ចេះស្ដាប់ស្លាស់ដៃថេអញ្ចឹងហ្នឹងត្រូវជឿតែឥឡូវកន្លែងបូជាសពអីទំនើបទំនើបទាំងយើងមើលក៏មិនសូវខ្លាចទេឥឡូវហើយបូជាសពបូអីហើយអញ្ចឹងទៅគេរើសធាតុឬអីចឹងទៅចាប់ចឹងទៅហើយកលេចទៅសួរអាមិត្តភ័ក្តិអាទៅមើលសពអាគេបូជាជាមួយគ្នាហ្នឹងសួរវាអញយូសពអីតាយូសពឃើញគេដុតអីយូសពដូចខ្ញុំយូសពយ៉ាងតែខុសគ្នាបន្តិចអាគាត់ថាយូសពឃើញដៃកញ្ញងជើងកញ្ញងដៃយំដុតទៅអាក្រក់មើលអញ្ចឹងយូសពអញ្ចឹងតែវាអត់ស្ទើធ្វើឲ្យខ្លាចដូចខ្ញុំធ្វើឲ្យខ្លាចមកយូសពអាក្រក់អាក្រីអញ្ចឹងណាហើយរឿងហ្នឹងខ្ញុំជួបកាលនៅក្មេងតែប៉ុណ្្នឹងទេហើយបងប្អូនកុំអត់តន្តនានៅមានមួយរឿងទៀតនៅស្រុកនឹងដែរតែជាប្អូនខ្ញុំកែតហ្នឹងប្អូនពៅខ្ញុំគេថ្ងៃឡើងអីហ្នឹងតនេពីរៀនវិញមកពីរៀនវិញទៅរកអស់ពេលទៅរកអស់តែពីអ្នកបងប្អូនទេទៅរកអស់ហើយនៅលើភ្នំចូលអាផ្ទះយើងសង់នៅលើជើងភ្នំអីសង់ពេលយើងអត់អស់អត់អីយើងទៅរកនៅភ្នំទៅរកបាន2 3កងយើងមកយើងចងហើយយើងមកលើកលីរកប្រហែលជា2 3ម៉ោងអីរកហើយមកដើរបេះផ្លែកាហ្វេបងប្អូនស្គាល់ផ្លែកាហ្វេផ្លែកាហ្វេហ្នឹងពេលចាស់គេយកទៅធ្វើលេងកាភ្លោះបងប្អូនណាស្គាល់កាភ្លោះខ្លះអ្នកកៅជាងតកាភ្លោះផ្លែកាហ្វេអីហ្នឹងពេលទុំយើងបេះហូបដាក់កប៉ាល់ដាក់អីចឹងកប៉ាល់បានរកអបដាហូបផ្លែកាហ្វេបដាជាស្អីបងរៀងស្អកកតិចហើយរកអស់មួយបងប្អូនហ្នឹងហើយខ្ញុំពេលយើងជាបងអាសាលេងធ្វើបន្លាចវាវាថាអូខ្មោចមកហើយខ្មោចមកហើយយើងក្មេងមិនដឹងណាគេឲ្យលេងអញ្ចឹងហងដល់ខ្មោចមកនោះនឹងវាខ້ອຍអីដល់ពេលនោះវាខ្លាចវាយំពេលយំហើយថាអញនិយាយលេងតាអញនិយាយលេងតាអញរកបើឯងទៅអញរកបើអញតែពេលរកអស់មានបានប៉ុន្មានទេខ្ញុំរកចាញ់ប្អូនខ្ញុំប្អូនខ្ញុំរកបានសុទ្ធមួយកងធំខ្ញុំរកមួយកងតូចខ្ញុំថាតោះទៅផ្ទះបានណាអូប៉ុណ្ណឹងបានដុតមិនអស់ទេរបៀបខ្ជិលដល់ពេលខ្ញុំថាអនុថាឲ្យចាំតិចទៀតទៅអញរកតិចទៀតទៅថាឯងបើអត់ទៅអញទៅផ្ទះមុនហើយពេលខ្ញុំដើរផ្ទះមុនទៅដើរចុះមិនឆ្ងាយប៉ុន្មានពីផ្ទះដែរប្រហែលជា500ម៉ែត្រ600ម៉ែត្រអញ្ចឹងពីលើភ្នំមកពីផ្ទះដល់ពេលដើរចុះមកមុនហើយគេថាចុះឯងទៅចោលអញហេឯងនៅរកអញទៅមុនចុះទៅមុនតែពេលវាស្រាប់វាខ្ញុំចុះមកមុនហើយមួយស្ទូងបានវាយំស្រែកយំហ្មងស្រែកយំហើយម៉ែចេះថាម៉ែជេរថៃឯងអត់មើលប្អូនអញ្ចឹងអត់មើលប្អូនអញ្ចឹងប្អូនស្រែកយំស្អីវាស្រែកយំណាព្រោះវាមកផ្ទះវាអត់នេះវាមកវាថារកអស់ទីទៀតអញ្ចឹងខ្ញុំមកមុនអញ្ចឹងទៅតែពេលវាចុះមកជួបម៉ែវាប្រាប់ថាមានមនុស្សស្លៀកពាក់ដូចអាក្នុងខ្មោចបងប្អូនណាដូចខ្មោចរឿងចិនស្លៀកពាក់ហើយបក់ដៃហៅវាហើយដូចអាចុះនៅទាំងសបោខ្មោចមុងចិនគេកប់បងប្អូនអញ្ចឹងហៅវាបក់ដៃហៅវាដល់វាឃើញទៅវាស្រែកយំរយវារត់ដល់វាខ្លាចវាខ្មោចស្លៀកពាក់ដូចចិនហ្នឹងអញ្ចឹងហៅវាឲ្យមកចូលចិត្តគាត់អញ្ចឹងដល់ពេលហ្នឹងវាទៅយំរយហើយមានណាដល់ពេលចុះមកយំអញ្ចឹងវាប្រាប់ម៉ែអញ្ចឹងទៅមានណាត្រូវបំពាត់ថែមបងគេចាំខុសមែនត្រូវបំពាត់ថែមអញ្ចឹងទៅហៅមកអត់មកទេអញ្ចឹងគេរកអស់ចាំយកមុខយកមាត់ហ្នឹងសុទ្ធតែរឿងពិតហ្នឹងបងប្អូនរឿងពិតខ្ញុំជួបប្រទះពិតណាហើយបងប្អូនប្រិយមិត្តណាដែលជួបរឿងពិតអីអាចឆាតចូល Channel ខ្ញុំឬក៏ Telegram ខ្ញុំទៅនិយាយរឿងពិតទៅចាំខ្ញុំជួយនិយាយដកស្រង់ពីរឿងបងប្អូនអញ្ចឹងណាហើយយើងថែមថយឲ្យល្អជាងនឹងទីទៀតអញ្ចឹងទៅណាមិនថែមថយបដិតខ្លាំងយើងបដិតណៃណាយើងខ្លីតិចអីយើងបដិចឲ្យយើងវែងអញ្ចឹងទៅណាហើយរឿងមួយទៀតបងប្អូនចូលរឿងមួយទៀតរឿងខ្លីៗទេបងប្អូនយើងអត់និយាយឆ្ងាយទេយើងពេលអ្នកភូមិជួបពិតយើងនិយាយមកពិតហើយយើងជួបផ្ទាល់ខ្លួនឯងពិតអញ្ចឹងយើងនិយាយខ្លីៗយើងជឿនិយាយវែងហើយរឿងមួយទៀតអ្នកភូមិគាត់នេះហ្នឹងពេលយប់ឡើងគាត់ហូបផឹកទឹកឡើងពេលទឹកពេលពីងគាត់នឹងក្រោមហើយតែគាត់នៅលើគាត់ចុះមក គាត់ហូបទឹកដល់ពេលហូបទឹកអីឃើញភ្លើងហោះភ្លើងហោះដូចជួលភ្លើងដូចគេថា5 6ពណ៌គេថាភ្លើងព្រាយខ្ញុំមិនសូវដឹងដែរគេថាភ្លើងហោះចេញពីភ្នំទៅចូលដើមពោហោះយំហោះគួរឲ្យខ្លាចបងប្អូនអ្នកភូមិខ្ញុំឃើញអញ្ចឹងណាដល់ពេលហោះឆ្វាត់ឆ្វែងហ្នឹងហោះហោះចេញពីភ្នំចូលដើមពោពេលហត់ចូលដើមពោទៅភ្នំអញ្ចឹងបងប្អូនគេហ្នឹងនៅជំនាន់ហ្នឹងភ្នំនៅសងខាងនៅស្រុកហ្នឹងភ្នំសងខាងដល់ពេលហោះភ្លើងហោះហើអញ្ចឹងទៅហើយអាបក៏សម្បូរដែរអាបបងប្អូនអាបអ្នកភូមិចូលចិត្តអឺដេញដេញវាយដេញកាប់ ឲ្យតែឃើញដេញវាយដេញកាប់ហើយអាបចូលចិត្តអឺស៊ីងកែបស៊ីងកែបបងប្អូនអាហ្នឹងនៅក្មេងឬចាស់ចាស់គាត់និយាយដែរដល់ពេលខ្ញុំនៅក្មេងហ្នឹងអត់បានឃើញតែអាបបាទធ្លាប់តែឃើញយូរខ្មោចក៏អត់ដែរឃើញដែរផ្ទាល់ខ្លួនឯងដែរបានអឺយល់សពដូចខ្ញុំនិយាយតាំងពីដើមមកយើងទៅមើលគេបូជាសពឲ្យបានយល់សពមកអាក្រក់ឃើញតែអាក្រក់ហ្នឹងជួបម្ដងអញ្ចឹងទៅតែពេលខ្មោចលងឲ្យខ្មោចលងហ្មងអត់ដែរខ្មោចលងទេអញ្ចឹងបងប្អូនណាចង់ឲ្យខ្មោចលងអីបងប្អូនសួរម៉ែពុកទៅឬក៏សួរចាស់ចាស់យាយយើងយាយយើងថាចង់ឲ្យខ្មោចលងធ្វើមិនអញ្ចឹងណាហើយរឿងមានតែប៉ុណ្្នឹងទេបងប្អូនជាចុងក្រោយសូមអធិស្ឋានសូមអភ័យទោសទៅដល់អ្នកស្ដាប់ឬក៏ទៅដល់អ្នកស្រុកភូមិដែលខ្ញុំធ្លាប់រស់នៅតែលើគេអភិវឌ្ឍដល់ណាខ្លះហើយមើលទៅតាំងពីតូចខ្ញុំចេញមករហូតដល់ឥឡូវចិត្ត30ហើយអត់តាន់បានដែរទៅអញ្ចឹងសូមអធិស្ឋានផងអឺនិយាយពាក្យពេចន៍ណាដែលលើលុះអីសូមអធិស្ឋានខន្តីទៅដល់អ្នកស្ដាប់អឺប្រិយមិត្តទាំងអស់សូមឲ្យសំណាងល្អគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយទៀតសូមជម្រាបលា។